ពីប្រជាពលរដ្ឋអបអោយបាញ់បំបែកកងកូយុន មន្ត្រីប៉ែអមចំនួន4រូបដែលបោះជំរំនៅចំណុចត្រពាំងមេរត់ព្រំប្រទល់ខេត្តក្រចេះនិងមណ្ឌលគិរីត្រូវបានប្រជាពលរដ្ឋម្នាក់ដែលរស់នៅក្នុងភូមិស្រះ105ឃុំថ្មីស្រុកចិត្តបុរីចាប់ប្រកាន់ថាដាក់កងត្រួតជួចជំរិតទារប្រាក់តាមកោយុនដឹកឈើដែលការគម្រាមដោយជាការដោយជាចោលប្លន់ បតាមប្រជាពលរដ្ឋម្នាក់ឈ្មោះថារ៉េតណេតរស់នៅក្នុងភូមិស្រះ105ស្រុកចិត្តបុរីបានរៀបរាប់ថាកាលពីថ្ងៃទី7វិច្ឆិកាឆ្នាំ2015គាត់បានដឹកឈើក្រហមចំនួន6សន្លឹកដែលជាឈើរបស់ក្រុមហ៊ុនគេបោះចោលបំណងយកមកសង់ផ្ទះស្រាប់តែមន្ត្រីប៉ែអឹមទាំង4រូបនោះបានស្ទាក់ចាប់កោយុនរបស់គាត់និងជំរិតទារប្រាក់ចំនួន1000ដុល្លារលោកគាត់អង្វរថាគ្មានប្រាក់ទេស្រាប់តែកូនមន្ត្រីប៉ែអឹមម្នាក់បានបាញ់បំបែកកងកោយុនរប
ដែលមានការចោទប្រកាន់ថាបានបង្កើតការបោកប្រាស់ប្រជាពលរដ្ឋដោយសារតែការចង់ចាប់ប្លន់ក្នុងការចរចាជាមួយក្រុមហ៊ុនម៉ៅហ៊ីប៉ាលោកដល់ពេលជួបលោកបិញនោះគេនិយាយថាកុំអោយអ្នកកសែតដឹងកុំប្តឹងផ្ដាល់អីចាំគេទិញកោយយន្តថ្មីអោយ លោកដល់ថ្ងៃទី8វិច្ឆិកាឆ្នាំ2005សាប់តែមានជនមិនស្គាល់មុខម្នាក់បានទរស័ព្ទមកគម្រាមគាត់បើបាហ៊ានខ្លាំងជាមួយនឹងប្រយ័ត្នភ្លើងឆេះផ្ទះថែមទៀតជុំវិញករណីនេះគេមិនអាចទំនាក់ទំនងសុំការបំភ្លឺពីលោកបេងដែលជាមេប៉េអឹមជួយជើងនៅទីនោះបានទេដោយទរស័ព្ទចូលជាច្រើនលើកតែលោកជួយបិទបន្ទាប់បីជាយ៉ាងណាក៏ដោយក្រោយពីករណីនេះត្រូវបានបែកធ្លាយកម្លាំងនគរបាលអធិការដ្ឋានស្រុកចិត្តបុរីបានចុះទៅដល់កន្លែងកើតហេ
តុកតែសម្បកក្របកំភ្លើងមួយគ្រាប់និងឈើចំនួន 6 សន្លឹកតែប៉ុណ្ណោះ